สุดท้ายบองโอนต่อគ្នាបាទថ្ងៃនេះគឺខ្ញុំបាទនឹងធ្វើការបង្ហាញដល់ពុកម៉ែបងប្អូនទៀតហើយជាមួយទៅនឹង app ខ្មែររបស់យើងបាទដែលមានឈ្មោះថា App Facebay អញ្ចឹងមានបងប្អូនមួយចំនួនគាត់បានធ្វើការ comment សួរមកខ្ញុំថាតើ app ហ្នឹងតើយើងអាចធ្វើការរកលុយបានពិតប្រាកដអត់តើ app ហ្នឹងយើងអាចធ្វើការដូរលុយពិតប្រាកដអត់បាទគឺបញ្ជាក់ថា app នេះគឺវាពិតជាដូរលុយបានពិតប្រាកដមែនបងប្អូនទាំងគ្នាបាទគឺវាងាយស្រួលនៅក្នុងការរកលុយមែនតើជាមួយទៅនឹង app ហ្នឹងដែលយើងគ្រាន់តែធ្វើការ share post ដើម្បីយក view បាទអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំបាននឹងធ្វើការចែករំលែកជាមួយទៅនឹងបទពិសោធន៍ជាមួយទៅនឹងវិធីសាស្ត្រដែលធ្វើឲ្យដែលអាចធ្វើឲ្យយើងរកប្រាក់បានកាន់តែលឿនណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនដែលគាត់ទើបតែលេងថ្មីគាត់ជាថាមួយថ្ងៃបានមួយស្កាក់មួយសេនអញ្ចឹងនឹងការបានគ្រប់$100ក្នុងការដកនោះទេអញ្ចឹងខ្ញុំនឹងមានវិធីសាស្ត្រមួយដើម្បីឲ្យបងប្អូនអ្នកគ្នាបានធ្វើការរកប្រាក់បានជាមួយទៅនឹង App Facebay មួយហ្នឹងអូខេអញ្ចឹងបើសិនជាបងប្អូនដែលគាត់ចង់បានធ្វើការរកលុយលឿនជាមួយទៅនឹង app នេះណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនត្រូវតែធ្វើការណែនាំមិត្តភ័ក្តិយ៉ាងហោចណាស់ឲ្យបានយ៉ាងតិចបំផុតឲ្យបាន50នាក់ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងនៅពេលដែលយើងធ្វើការណែនាំបាន50នាក់ហើយអញ្ចឹងយើងឲ្យអ្នកដែលយើងបានណែនាំ50នាក់ហ្នឹងយើងឲ្យគាត់ធ្វើការណែនាំទៅអ្នកដទៃទៀតឲ្យបាន50នាក់ដូចតែយើងដែរអញ្ចឹងវានឹងធ្វើការដូចចងជាក្រុមអញ្ចឹងណាបងប្អូនអ្នកគ្នាបាទគឺយើងឡើងទៅតាមក្រុមឡើងតាមនីមួយៗតាមដំណាក់នីមួយៗអញ្ចឹងប្រាក់របស់យើងគឺឡើងទៅតាមចំនួនអ្នកដែលធ្វើការចុះឈ្មោះលេងជាមួយយើងដែរបាទអ្នកចុះឈ្មោះជាមួយយើងកាន់តែច្រើនគឺយើងឡើងបានចំទឹកប្រាក់របស់យើងឡើងលឿនកាន់តែលឿនណាគឺភាគរយនៅក្នុងការពាណិជ្ជកម្មគឺវាកាន់តែថ្លៃបងប្អូនអ្នកបាទអញ្ចឹងបងប្អូនអាចធ្វើការណែនាំទៅកាន់50នាក់ឲ្យអ្នក50នាក់ហ្នឹងណែនាំទៅ50នាក់បន្តទៀតអញ្ចឹងយើងក៏បានលុយពីគាត់ក៏បានលុយពីអ្នកដែលគាត់ណែនាំទៀតបាទអញ្ចឹងវាបានបន្តតគ្នាណាបងប្អូនគ្នាបាទខ្ញុំគិតថាបងប្អូនដែលធ្វើការលេងជាមួយ App Facebay គឺវាពិតជាល្អមែនទែនណាបងប្អូនគ្នាបាទគឺវាល្អជាងទៅនឹងការធ្វើ YouTube ល្អជាងទៅនឹងការរកលុយតាម Facebook App ណាបងប្អូនគ្នាបាទជាមួយទៅនឹងការរកលុយជាមួយ Facebook Page ក៏យើងអាចចាប់ពី$100ទើបយើងអាចធ្វើការដកប្រាក់បានហើយជាមួយទៅនឹង YouTube ក៏ចាប់ពី$100ក៏យើងអាចធ្វើការដកបានហើយជាមួយទៅនឹង policy របស់ YouTube គឺវាពិតជាតឹងរឹងមែនទែនបាទគឺជាខ្ញុំបាទអ្នកធ្វើ YouTube អញ្ចឹងគឺទម្រាំទៅនឹងគ្រប់គោលការណ៍របស់គេគឺពិបាកណាស់បងប្អូនអ្នកបាទគឺពិបាកមែនទែនទម្រាំទៅនឹងគ្រប់4000ម៉ោងហើយ1000 subscribe បាទចំពោះ1000 subscriber គឺយើងងាយស្រួលក្នុងការរកទេតែបើចំពោះ4000ម៉ោងគឺពិបាករកមែនទែនហើយជាមួយដូចទៅនឹង Facebook average ចឹងឬក៏គេហៅថា Facebook page ដែលក្នុងការរកលុយតាម Facebook page ណាបងប្អូនអ្នកបាទគឺពិបាកណាស់ទម្រាំទៅនឹងបានធ្វើការនេះបានរកប្រាក់ជាមួយវាហើយត្រូវតែផលិតនៅវីដេអូ original ទៀតមិនអាចធ្វើការយកវីដេអូពី YouTube ឬក៏វីដេអូពីណាមកធ្វើការមក upload នោះទេបាទអញ្ចឹងបងប្អូនអាចចូលមកបើសិនជាបងប្អូនដែលមិនទាន់បានធ្វើការលេងជាមួយទៅនឹង app ហ្នឹងជាមួយនឹង App Facebay ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចចូលទៅខាងក្រោម description ទៅខ្ញុំបាទនឹងធ្វើការដាក់បង្ហាញទៅដល់ពុកម៉ែបងប្អូនពីរបៀបនៅក្នុងការចុះឈ្មោះនិងរបៀបនៅក្នុងការលេងណាឬក៏បងប្អូនអាច join ទៅចូលទៅក្នុងក្រុម Telegram ដែលខ្ញុំមាន team របស់ខ្ញុំដែលធ្វើការរកលុយជាមួយទៅនឹង Facebay ដូចគ្នានឹងធ្វើការចែករំលែកបទពិសោធន៍ល្អដែលកន្លឹះថ្មីក្នុងការរកប្រាក់បានច្រើនឬក៏កន្លឹះដែលអាចធ្វើឲ្យយើងរកប្រាក់លឿនបានលឿនណាបងប្អូនអ្នកបាទអញ្ចឹងបងប្អូនអាចចូលមកក្នុងក្រុម Telegram ក៏បានដែរបាទគឺខ្ញុំនឹងធ្វើការដាក់ link នៅជាប់នៅក្បែរគ្នាជាមួយនឹង link របៀបនៅក្នុងការចុះឈ្មោះលេងជាមួយ App Facebay អូខេអញ្ចឹងក្នុង App Facebay នេះគឺងាយស្រួលមែនតើបងប្អូនអ្នកបាទគឺយើងគ្រាន់តែដូចខ្ញុំបាននិយាយអញ្ចឹងថាយើងគ្រាន់តែធ្វើការ share post ក៏យើងទទួលបានលុយដែរបាទអញ្ចឹងបងប្អូនឃើញនេះមកនេះមើលត្រង់ចំណុចនេះបាទគឺខ្ញុំធ្វើគ្រាន់តែធ្វើការបងប្អូនមើលទៅបាទអញ្ចឹងនេះគឺគាត់ធ្វើការគាត់ដែលធ្វើការ share post មិនថាជាវីដេអូប្រភេទអីក៏បានដែរមិនថាជាវីដេអូប្រភេទ funny complain ឬក៏ primitive បទចម្រៀងអីផ្សេងលាក់បងប្អូនអាចធ្វើការ share យកមក post នៅត្រង់ចំណុចនេះបានដែរបាទគាត់តែធ្វើការ share post ក៏យើងទទួលបានប្រាក់ដែរដូចបងប្អូនឃើញស្រាប់ហើយនៅខ្ញុំធ្វើការអស់ឲ្យមើលហ្នឹងមិនប្រកាន់ទៅជាប្រភេទវីដេអូគឺប្រភេទវីដេអូអីហ្នឹងទេបាទអញ្ចឹងខ្ញុំបាននឹងធ្វើការបង្ហាញទៅដល់បងប្អូនពីរបៀបនៅក្នុងការ share post អញ្ចឹងបងប្អូនចូលមកកាន់ YouTube របស់យើងមកបាទឥឡូវខ្ញុំសូមចូលមកកាន់ YouTube របស់ខ្ញុំបាទតែម្ដងទៅបាទធ្វើការយកវីដេអូរបស់ខ្ញុំបាទ
ចឹងបាទចឹងបងប្អូនចូលមកកាន់ត្រង់ YouTube ហើយបងប្អូនជើពាក្យថា share ឬក៏សញ្ញាព្រួយឬក៏ចែករំលែកហ្នឹងណាបងប្អូនគ្នាបាទចុចយកត្រង់ចំណុចនេះ share បន្ទាប់មកបងប្អូនយកពាក្យថា copy link ឬក៏ចម្លងណាអូខេចឹងបងប្អូនចូលមកកាន់ក្នុង app នេះវិញចឹងបងប្អូនចូលមកឃើញនៅត្រង់សញ្ញាលេខបូកត្រង់ចំណុចនេះណាបងប្អូនគ្នាបាទលេខបូកត្រង់ចំណុចនេះបងប្អូនចុចចូលលេខបូកនេះមកបាទចឹងបងប្អូនធ្វើការរងចាំវានឹងចេញនៅទម្រង់មួយបែបនេះបាទចេញនៅទម្រង់បែបនេះហើយគឺបងប្អូនចូលមកកាន់ពាក្យកន្លែងរូប logo YouTube នេះណាបងប្អូនគ្នាបាទកន្លែង logo YouTube នេះមកបាទបន្ទាប់មកបងប្អូនធ្វើការ select ត្រង់នេះផាសបាទធ្វើការផាសឬក៏តភ្ជាប់ជាមួយទៅនឹង link ដែលយើងធ្វើការ copy មិញហ្នឹងបាទបន្ទាប់មកយើងចុចលើពាក្យលើសញ្ញាគ្រីសនេះណាបងប្អូនគ្នាបាទអូខេអញ្ចឹងធ្វើការរងចាំឲ្យវាធ្វើការដំណើរការបែបនេះហើយបងប្អូនធ្វើការកលេចមើលត្រង់ចំណុចនេះបាទកន្លែងរូបដុល្លារណាបងប្អូនគ្នាបាទនេះគឺជាកន្លែងសំខាន់បំផុតនៅកន្លែងរូបដុល្លារហ្នឹងគឺសម្បីតែយើងធ្វើការរកលុយជាមួយទៅនឹង YouTube ក៏យើងត្រូវតែមកចាប់អារម្មណ៍មកលើរូបដុល្លារហ្នឹងដែរព្រោះអីរូបដុល្លារហ្នឹងគឺជាកន្លែងសំខាន់នៅក្នុងការបើករកលុយបើសិនជាដុល្លារពណ៌ខ្មៅនេះគឺយើងវីដេអូរបស់យើងមើលទៅគឺអត់មានពាណិជ្ជកម្មនោះទេបាទគឺមិនមានពាណិជ្ជកម្មក៏យើងមិនអាចទទួលបានប្រាក់ជាមួយទៅនឹង app ហ្នឹងដែរបាទអញ្ចឹងយើងធ្វើការយកគ្រាន់តែយកម្រាមដៃរបស់យើងចុចទៅលើរូបដុល្លារហ្នឹងមកបាទឲ្យវាចេញទៅជារូបដុល្លារពណ៌លឿងនេះឲ្យវាចេញទៅជារូបដុល្លារពណ៌លឿងហើយបន្ទាប់មកត្រង់ចំណុចនេះtitle នេះបងប្អូនអាចធ្វើការសរសេរក៏បានអត់សរសេរក៏បានដែរបាទឬក៏បងប្អូនចង់សរសេរក៏សរសេរទៅបើបងប្អូនអត់សរសេរក៏អត់ទៅអញ្ចឹងខ្ញុំអត់សរសេរទេខ្ញុំសូមធ្វើការផុសតែម្ដងបាទចុចលើពាក្យថាផុសតែម្ដងបាទអញ្ចឹងធ្វើការរងចាំបន្តិចសិនបាទនេះបងប្អូនអ្នកគ្នាបាទគឺខ្ញុំបានធ្វើការផុសហើយអញ្ចឹងខ្ញុំต้องធ្វើការ play ត្រង់ចំណុចនេះគឺយើងអាចធ្វើការ play នៅវីដេអូរបស់យើងបានដោយសេរីណាបងប្អូនអ្នកគ្នាបាទដោយសេរីមិនដោយមានការខុសគោលការណ៍ឬខុសទៅនឹងច្បាប់អីនោះទេបាទគឺយើងមួយថ្ងៃគឺយើងចង់ចាក់20ដង100ដង200ដងក៏បានដែរសំខាន់ឲ្យតែបងប្អូនមានពេលទំនេរក្នុងការលេងបាទហើយជាមួយទៅនឹងការលេងជាមួយទៅនឹងកម្មវិធីមួយនេះក៏វាមិនមានអីពាក់ព័ន្ធទៅនឹងការងារយើងធ្វើសប្តាហ៍ថ្ងៃដែរគឺវាគ្រាន់តែជាការងារក្រៅម៉ោងរបស់យើងដែលយើងមានពេលទំនេរក្នុងការឆ្លៀតនៅលេងតែប៉ុណ្ណោះបាទគឺមិនមែនថាសម្រាប់ខ្ញុំធ្វើការ review បង្ហាញទៅដល់ពុកម៉ែបងប្អូនចឹងហើយពុកម៉ែបងប្អូនលេងតែទូរស័ព្ទមិនធ្វើការអីក៏អត់បានក៏អត់កើតដែរបាទអាស្រ័យទៅលើបងប្អូនយល់ណាអូខេអញ្ចឹងខ្ញុំធ្វើការ play តែម្ដងបាទអញ្ចឹងខ្ញុំធ្វើការ play បាទអញ្ចឹងខ្ញុំ play ហើយអញ្ចឹងបងប្អូនធ្វើការមើលបន្តិចទៅដើម្បីឲ្យវាចាំឲ្យវាមានណាដើម្បីឲ្យវាមាននៅពាណិជ្ជកម្មហើយចាំយើងធ្វើការបិទវាទើបយើងអាចទទួលបានប្រាក់បើមិនយើងគាត់ចូលហើយចេញមកវិញចូលចេញមកវិញក៏យើងអត់មានធ្វើការក៏អត់មានទទួលបានប្រាក់ដែរបាទអញ្ចឹងចាំបងប្អូនគ្នាបាទឲ្យវាលោតពាណិជ្ជកម្មបែបនេះចេញអញ្ចឹងបងប្អូននឹងឃើញសញ្ញាខ្វែងត្រង់នេះចាំបងប្អូនចុចចេញណាបងប្អូនគ្នាបាទបើសិនជាវាអត់ទាន់មានសញ្ញាខ្វែងទេបងប្អូនកុំសូមកុំចុចចេញអីបងប្អូនកុំសូមកុំចុចចេញអីនេះឥឡូវគឺមានសញ្ញាខ្វែងហើយគឺពាណិជ្ជកម្មនេះវាបានចប់ហើយយើងខ្វែងមកបាទយើងធ្វើការខ្វែងបាទអូខេអញ្ចឹងយើងបានខ្វែងហើយអញ្ចឹងបងប្អូនហើយយើងអាចមើលវីដេអូយើងផ្សេងទៀតមកបាទយើងចូលមកមើលវីដេអូរបស់យើងផ្សេងទៀតមកវីដេអូមានមកកណោវីដេអូយើងគាត់តែធ្វើការ share post មានអីទៅពិបាកមែនអត់បងប្អូនទាំងគ្នាបាទ copy YouTube ក្នុង YouTube មកមួយថ្ងៃចូល copy 4 10 20 30 វីដេអូមកបាទណាវិញ play នេះមួយទៀតមកបាទអញ្ចឹងខ្ញុំ play នេះមួយទៀតតែខ្ញុំ play នេះក៏បានដែរបាទអញ្ចឹងខ្ញុំធ្វើការ play ត្រង់ចំណុចនេះមួយទៀតដើម្បីធ្វើការមើលនៅពាណិជ្ជកម្មដើម្បីយកទឹកប្រាក់ណាអូខេអញ្ចឹងបងប្អូនគឺជាមួយទៅនឹង app ហ្នឹងគឺវាពិតជាស្រួលមែនតើគឺមិនពិបាកទេគឺយើងស្រួលដូចខ្ញុំនិយាយតាំងពីដើមមកថាវាស្រួលមហាសែនស្រួលហើយបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងយើងធ្វើការមើលវាឲ្យវាចេញនៅពាណិជ្ជកម្មបែបនេះសិនណាចាំបងប្អូនបិទអូខេអញ្ចឹងខ្ញុំសូមធ្វើការមើលវាចប់ទៅក្នុងពាណិជ្ជកម្មបន្ទាប់មកវាចប់ទៅក្នុងពាណិជ្ជកម្មបន្ទាប់មកខ្ញុំនឹងធ្វើការបិទខ្ញុំនឹងបង្ហាញទៅដល់បងប្អូនកន្លែងចំនួនទឹកប្រាក់វិញម្ដងបាទយើងចូលមកកាន់កន្លែងនេះយើងចូលកាន់មកកាន់កន្លែង account បាទចូលកន្លែងមក account មកបាទកន្លែង account នេះបងប្អូននឹងឃើញចំនួនទឹកប្រាក់របស់យើងណាបងប្អូនគ្នាបាទអញ្ចឹងកន្លែងពាក្យថា pay នេះកន្លែងទឹកប្រាក់របស់យើងគឺខ្ញុំទទួលបាន76សេនហើយបាទជាមួយទៅនឹងទឹកប្រាក់នេះបាទអញ្ចឹងទឹកប្រាក់ចំនួនថ្ងៃនេះគឺខ្ញុំមិនទាន់មានទេដោយសារតែខ្ញុំអត់ប្រហែលបើកមើលដោយសារតែខ្ញុំរវល់មែនតើក្នុងការធ្វើការដោយណាអូខេអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់ត្រង់ណាឬក៏ការអធិប្បាយរបស់ខ្ញុំមានការខ្វះខាតត្រង់ណាបងប្អូនសូមជួយ comment ដើម្បីរិះគន់ស្ថាបនាដល់រូបខ្ញុំបាទនៅពេលធ្វើវីដេអូលើកក្រោយទៀតណាហើយបងប្អូនកុំភ្លេចចូលបើសិនជាបងប្អូនថាចង់លេងជាមួយទៅនឹង Facebay បងប្អូនកុំភ្លេចចូលទៅ Telegram ណាដែលខ្ញុំបានដាក់ link នៅខាងក្រោមព្រោះអីនៅក្នុងក្រុមនេះគឺមានអ្នកដែលគេមានបទពិសោធន៍នៅក្នុងការរកលុយជាមួយ Facebay ដែលគាត់មានឯកទេសណាបាទ
អរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយរាល់ការអាប់ដេតអីទៀតខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូននៅក្នុង Channel YouTube ឬក៏នៅក្នុង Telegram នឹងតែម្ដងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយណាស់បាយ